Promotion ដែលទិញហើយចំណេញខ្លាំងជាងគេគឺជា promotion mid year sale នឹងឯង iStar កំពុងតែមានការបញ្ចុះតម្លៃច្រើនមែនតើសម្រាប់ក្រែមលាបមាត់ដែលខ្ញុំកំពុងតែកាន់នេះតម្លៃពេញ24ដុល្លារចុះនៅសល់ត្រឹមតែ17.4ដុល្លារច្រើនខ្លាំងហ្មងទិញ2ដើមចំណេញបាន14ដុល្លារហើយបើទិញ3ដើមចំណេញរហូតដល់25.5ដុល្លារទៀតច្រើនខ្លាំងហ្មងហើយបើទឹក remove make up cleansing water របស់ iStar នេះវិញណាអ្នកនរគ្នាគួរតែមានម្នាក់ម្ដងនៅផ្ទះហើយដោយសារតែបើអ្នកនរគ្នា make up រាល់ថ្ងៃដូចខ្ញុំអញ្ចឹងណាគួរតែលាងសម្អាតមុខជាមួយនឹង cleansing water នេះកុំឲ្យងាយឡើងមុនតម្លៃពេញរបស់គេ22ដុល្លារចុះនៅសល់ត្រឹមតែ15.4ដុល្លារហើយថែមជូន iStar Pad នេះសម្លេងជូតមុខ premium ណាតម្លៃពេញគេ8ដុល្លារនិយាយទៅគឺទិញមួយបានពីរហ្មងចំណេញខ្លាំងចំណែកឯ iStar Cushion នេះវិញណាណាគេក៏ស្គាល់ដែរម្សៅផាត់មុខដែលជាប់លើមុខបានយូរមែនតើហើយបើអ្នកនរគ្នាទិញក្នុងឱកាស mid year sale នេះណាតម្លៃពេញ33ដុល្លារចុះនៅសល់ត្រឹមតែ25ដុល្លារសម្រាប់ promotion mid year sale នេះ iStar ធ្វើតែមួយខែនេះទេនិងសម្រាប់អ្នកដែលចង់បានជាមួយនឹងផលិតផលរបស់ iStar ទាំងអស់អ្នកនរគ្នាអាចធ្វើការកម្មង់នៅក្នុង page ដែលអ្នកនរគ្នាកំពុងតែមើលវីដេអូនេះបាន។